ដែលយើងចាប់នេះចាប់របៀបបុរាណបាទជាឧបករណ៍ទាំងអស់គឺយើងប្រើប្រាស់ឧបករណ៍បុរាណទាំងអស់ហើយនេះក៏ជាសារមួយដែរជូនរបស់បងប្អូនជីវរតរបស់យើងជាពិសេសបងប្អូននេសាទជានេសាទរបស់យើងសូមមេត្តាគាំទ្រប្រើប្រាស់នៅឧបករណ៍ខុសច្បាប់អីបាទសូមបែរមើលរកឧបករណ៍ខុសច្បាប់វិញ ហើយយើងអាចថាសល់ត្រីរាប់រយរាប់ពាន់ឆ្នាំតទៅទៀតដើម្បីកូនចៅជាជំនាន់ក្រោយបន្តទៅទៀតបាទបាទច្រើនច្រើនហើយដល់កាលេឆ្នាំនឹងត្រីច្រើនរបូថាទូកក៏មានធំក៏មានក៏ចោះទៅចាប់បានបាញ់រត់ក៏ចាប់ដៃបានដល់ទៅណាក៏បាន Thank you.